ថ្ងៃនេះថ្ងៃឈប់សម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌធ្វើដំណើរទៅលេងស្រុកកំណើតនៅកំពង់ចាមតាមផ្លូវឃើញមានប្រជាពលរដ្ឋគាត់ធ្វើដំណើរដោយមានការប្រុងប្រយ័ត្នហើយឥឡូវកំពុងតែចូលចាក់សាំងទីសិនព្រោះអស់សាំងតែហើយឥឡូវនេះគឺបានធ្វើដំណើរមកដល់ត្រើងហើយខាងមុខនេះជារង្វង់មូលត្រើណាកន្លែងនេះជាសាលាដែលខ្ញុំធ្លាប់រៀនគឺសាលាបឋមសិក្សាគួញដីហើយខាងនេះវិញជាសាលាដែលខ្ញុំធ្លាប់រៀនដែរគឺវិទ្យាល័យសម្ដេចជូណាតពួកពីវិទ្យាល័យសម្ដេចសង្ឃជូណាតបើបងប្អូនមានទៅខាងឆ្វេងគឺឃើញខ្លោងទ្វារឡើងទៅវត្តភ្នំជាកន្លែងកំសាន្តមួយនៅក្នុងខេត្តកំពង់ចាមផងដែរបាទហើយនេះវិញជារង្វង់មូលនេះពាន់ជានិមិត្តរូបរបស់ខេត្តកំពង់ចាមបងប្អូនដល់កន្លែងនេះគឺចាត់ទុកថាចូលដល់ក្រុងកំពង់ចាមដែរហើយថ្មីថ្មីនេះមានការវត្តច្រើនមានការរៀបចំសួនរៀបចំទីកសានកន្លែងទៅលំហែអារម្មណ៍ជាច្រើនដូចជាតាមមាត់ទន្លេជាដើមហើយពេលទៅចូលដល់ទឹកដីកំពង់ចាមគឺកំភ្លេចឈៀងចូលកំសាន្តនៅតាមដងទន្លេគឺមានសក់ទេសភាពស្រស់ត្រកាលមែនទែនណាមានរូបភាពមានការធ្វើជាមិត្តរូបមិត្តសញ្ញាផ្សេងផ្សេងកន្លែងកំហែអារម្មណ៍ច្រើនកន្លែងមែនទែនសម្រាប់ទឹកដីខេត្តកំពង់ចាមចង់ជម្រាបជូនបងប្អូនដែរនៅក្បែរសណ្ឋាគារនេះគឺខ្ញុំមានកន្លែងពិសេសមួយគឺរូបសំណាកដែលសរសេររៀបរាប់អំពីការកកើតនៃខេត្តកំពង់ចាមដែរហើយមួយវិញទៀតបងប្អូននៅពេលដែលធ្វើដំណើរមកកំសាន្តនៅខេត្តកំពង់ចាមឬក៏ឆ្លងកាត់ខេត្តកំពង់ចាមគឺបើមានពេលអាចទៅក្បែរផ្សារធំទិញតែជ្រក់តែជ្រក់នោះឆ្ងាញ់អោចាមកដល់កំពង់ចាមគឺអត់ប្រេសទេខ្ញុំហើយគ្រូសាស្ត្រក៏គាត់ចូលចិត្តដែរហើយមួយទៀតគឺលៀសកំពង់ចាមកុំភ្លេចលៀសឆ្ងាញ់កំពង់ចាមល្បីណាស់លៀសហ្នឹងនៅជាប់នៅស្តាតបាល់ទាត់ឥឡូវតិចទៀតខ្ញុំចេញពីកន្លែងទីតែជ្រក់នឹងទៅរកមួយលៀសនៅជាយស្តាតជាប់នឹងសាលាទូថ្មដែរតែពេលមកដល់គួរស្ដាយមែនទែនមកដល់គឺលៀសពីលោកអស់លេងលេខាកំពង់ចាមនៅសាលតែប្រមាណកំប៉ុងហ្នឹងមកយឺតបន្តិចគឺអស់ហើយលេខហ្នឹងគឺដាច់មែនទែនលេខកំពង់ចាមល្បីណាស់បាទេដោយសារតែថ្ងៃទី1ខ្ញុំទៅទិញអស់អញ្ចឹងស្អែកចាំនៅពីព្រលឹមទៅទិញតែម្ដងអញ្ចឹងពេលទៅទិញលៀសគឺច្រើនលៀសនេះគឺវាឆ្ងាញ់ហើយថ្មីថ្មីពេលដែលយើងយកទៅហាលថ្ងៃបន្ថែមទៀតគឺមានរសជាតិឆ្ងាញ់យ៉ាងថ្មីតទៅ
អញ្ចឹងលេខនៅកំពង់ចាមគឺជាប់នឹងស្តាតបាទាត់នៅក្បែរសាលាបឋមសិក្សាទួលថ្មនៅតាមផ្លូវជាតិលេខ7របស់បងប្អូនទាំងឡាយគឺទីពេជ្រពេញយមនាម